សូមជម្រាបជូននៅព័ត៌មានខាងខេត្តកំពង់ចាមបាទខេត្តកំពង់ចាមកាលពីម្សិលមិញមានសារប្រជាពលរដ្ឋក៏ដូចជាផ្សារអ្នកអាជីវករលក់នៅផ្សារស្ទឹងបានផ្ដាំផ្ញើនិងផ្ញើសារមកតាមរយៈហងមាសសូមអោយអាជ្ញាធររៀបចំសណ្ដាប់ធ្នាប់នៅមុខផ្សារស្ទឹងដោយសារតែមុខផ្សារស្ទឹងនេះមានការកកស្ទះចរាចរណ៍ជារឿយហើយភាគច្រើននោះច្រើនតែអ្នកខ្លះយកចំណីផ្លូវហ្នឹងធ្វើជាកន្លែងចតរថយន្តហើយកន្លែងដោះដូរទំនិញអីផ្សេងអញ្ចឹងក្រោយពេលដែលសារបានផ្ញើកាលពីម្សិលមិញខ្លីទៅធ្វើឲ្យលោកអធិការស្រុកពញាក្រែកចាប់ដើមរៀបចំសណ្ដាប់ធ្នាប់នៅមុខផ្សារស្ទឹងនឹងតែម្ដងព្រោះនេះទូទាំងនៃជនអាចឃើញហើយគឺឡានមកឈប់នៅមុខផ្សារនឹងតែម្ដងហើយកន្លែងផ្ញើម៉ូតូកង់ខ្លះគឺនៅមុខផ្លូវជាតិនឹងតែម្ដងដែលធ្វើឲ្យជាទូទៅផ្សារនេះតែងតែស្ទះជារៀងរាល់ថ្ងៃអញ្ចឹងក្រោយពេលដែលមានការផ្ញើសារមកពីម្សិលមិញអាជ្ញាធរក៏បានចាត់វិធានការភ្លាមហើយដើម្បីរៀបចំសណ្ដាប់ធ្នាប់នៅទីនោះលោកអធិការស្រុកពញាក្រែកបានប្រាប់ខ្ញុំកាលពីម្សិលមិញលោកបានបញ្ជាក់ថាលោកបានទៅរៀបចំសណ្ដាប់ធ្នាប់ហើយក្រោយពេលដែលមានការផ្ដល់សារពីខាងហងមាសទៅតាមពិតកន្លងមកគាត់ធ្លាប់ធ្វើរួចហើយប៉ុន្តែធ្វើទៅហាក់បីដូចជាវេចកបាទអញ្ចឹងក៏មានរថយន្តខ្លះទៀតបាទរថយន្តខ្លះដែលដឹកដំឡូងដឹកសពីងសពងដែលទៅឈប់នៅទីនោះនៅពេលដែលសមត្ថកិច្ចគាត់ចាប់ផ្ដើមធ្វើកិច្ចការហ្នឹងបែរជាអ្នកខ្លះទៅស្រែកពីរឿងអាងខ្នងអ្នកនេះខ្នងអ្នកនោះមកប្រាប៉ុន្តែយ៉ាងណាក៏ដោយទោះបីគេស្រែកថាខ្នងអ្នកណាក៏ដោយគឺសមត្ថកិច្ចត្រូវតែចាត់វិធានការមិនអាចអនុញ្ញាតឲ្យពួកគេធ្វើបែបហ្នឹងតទៅទៀតទេអញ្ចឹងជាទូទៅអាឡានប្រភេទធំអញ្ចឹងបាទមកចតនៅមុខនឹងតែម្ដងហើយផ្លូវនោះវាផ្លូវតូចទៀតជើងអៀតទៀតហើយដល់ពេលមួយចតធ្វើឲ្យកន្លែងហ្នឹងណែនតែម្ដងហើយឡាននេះឡានខ្លះទៀតគេដាក់ឡានពិសេសអីចឹងទៅឡាន VIP ចឹងទៅដល់ពេលសមត្ថកិច្ចគ្នាសាក់តូចបែរជាទៅឲ្យទៅចតកន្លែងណាមួយឲ្យសមរម្យហ្នឹងបែរជាប្រើពាក្យសម្ដីប្រមាថមកលើសមត្ថកិច្ចទៀតផងបាទអញ្ចឹងហើយបានជាម្សិលមិញនេះបានចាប់ដើមលោកអធិការចាប់ដើមធ្វើប៉ុន្តែថាវាមានការប៉ះពាល់ខ្លះអ្នកខ្លះវាប៉ះពាល់សម្រាប់ប្រយោជន៍សម្រាប់ដែលអ្នកដែលបានលក់នៅលើនៅជាប់ចិញ្ចើមផ្លូវបាទអញ្ចឹងនេះទូទាំងនៃជនឃើញហើយផ្សារស្ទឹងហើយផ្សារមិញនេះគឺសមត្ថកិច្ចនឹងឯងអ្នកធ្វើហើយគាត់អាចគាត់បញ្ជូនរូបភាពនឹងមកឲ្យខ្ញុំទៀតបាទលោកធាននេះខ្ញុំធ្វើពិតប្រកបប៉ុន្តែសូមជម្រាបឲ្យការពិតថាបញ្ហាវាពិតជាមានការស្មុគស្មាញមែនព្រោះការរៀបចំទៅអ្នកខ្លះហ្នឹងយកអ្នកនេះមកប្រើទៅយកអ្នកនោះមកប្រើប៉ុន្តែយ៉ាងណាក៏ដោយលោកអធិការលោកជាអាជ្ញាធរនឹងមូលដ្ឋានលោកមានសិទ្ធិគ្រប់គ្រាន់ទោះបីអ្នកឯងយកពីណាមកកាងក៏ដោយប៉ុន្តែយើងរៀបចំសណ្ដាប់ធ្នាប់សម្រាប់ប្រយោជន៍ប្រជាពលរដ្ឋទូទៅមិនអាចអ្នកឯងយកមកពាក្យពេចន៍គំរាមកំហែងដោយសារប្រើពាក្យខ្នងមកបានទេបាទអញ្ចឹងទេឥឡូវនេះប្រជាពលរដ្ឋដែលរស់នៅទីនោះគាត់ត្រេកអរបើសិនជាសមត្ថកិច្ចរៀបចំសណ្ដាប់ធ្នាប់នេះឲ្យបានល្អបាទប៉ុន្តែកុំឲ្យគិតថារៀបចំបានតែមួយផ្លេតបាទដូចជាគេថាភ្លើងច្បើងបាទឆេះតែបន្តិចរួចហើយរលត់ទៅវិញមកវិញដដែលបាទនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋរិះគន់គឺត្រង់តែហ្នឹងធ្វើគ្មានប្រសិទ្ធភាពបាទរៀបបានតែមកពេលសមត្ថកិច្ចទៅចប់ស្អែកឡើងដដែលបាទអញ្ចឹងថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យមានប្រសិទ្ធភាពបាទនេះចង់ជម្រាបជូនប៉ុណ្ណឹងបាទផ្លូវហ្នឹងកន្លែងហ្នឹងមានកន្លែងមើលមានបើតាមលោកអធិការបញ្ជាក់ម្សិលមិញបាទស្ទះចរាចរណ៍រៀងរាល់ថ្ងៃហ្នឹងពិសេសបានធ្វើលោកនឹងបានណែនាំញឹកញាប់ហើយជាពិសេសគឺអ្នកយកបស៊ីផ្សារស្ទឹងហ្នឹងឲ្យឈប់យកអាចិញ្ចើមផ្លូវហ្នឹងធ្វើជាកន្លែងផ្ញើកង់ម៉ូតូតទៀតព្រមទាំងអាជីវករទាំងអស់ដែលធ្លាប់តែដាក់តំណែងរបស់ខ្លួនចេញមកខាងក្រៅបណ្ដាលឲ្យផ្លូវមានសភាពចង្អៀតចំណែកឯរថយន្តធំដែលធ្លាប់មកឈប់ហើយដោះដូរប្រាក់កម្លាំងសមត្ថកិច្ចក៏ម្ដងនេះឈប់អនុញ្ញាតឲ្យចតទៅទៀតហើយបាទអញ្ចឹងលោកអធិការតាក់ទងបញ្ហាអ្នកយកបស៊ីបាទផ្ញើកង់ម៉ូតូដាក់នៅខាងក្រៅមិនមែនសំណូមពរទេគឺដាច់ខាតត្រូវតែធ្វើហើយបាទអត់មានថាគួរចេញទៅអត់ទេត្រូវតែចេញទៅហ្មងបាទពីព្រោះជាប់ដាក់ផ្លូវដែររឿងអីដែលគួរតែចេញត្រូវតែធ្វើ
ไปพูดดำใบนี่ประโยชน์สำหรับประชาชนตู้เต้าตามันสำหรับประโยชน์ลูกอัติกามันเนี่ยไหนบ่ายจังยังช่วยเจตนาภาษาสตึงนี่หนึ่งชุบเมียนการที่คนปีประชาชนต่อติดแต่ต้องปัญหาการยกจิงจังเพลาทั่วเจกันไรพญาโมโตมาต่อจะแล้วยังโชว์ตัวเรื่องกันในกรุหจราจรจะกัดล้างการไปมองใบรถเฟียนนี้คือลูกยีมันเนี่ยนั่งกอดกระโปรงแต่องกุยเล่นในเรือเปออีก็เทรถยนต์นั่งบักฮอตบักบรรดาไหลฟลับโดยเย่มันเนี่ยกระโปรงแต่องกุยเล่นในเรือปะอีในบกเตะรถยนต์ระบบกรมพลมัดโฟนโบจโกดเก็ตปีรถยนต์มือเครื่องก็ฮอตบกแร่พามกาหมกเตะใบจัดใช้ให้บกโลกเย่มันเนี่ยพลองเชนปีเรือปะอีก็อวดเชี่ยมโอ้จ้าก็อวดเชี่ยมฟลับเพลียมในนังกระแลงกัดให้รถยนต์มังกรเว้นชั่วตึกบกจอมนมังกรเพลือกตึกบกแรงรุ่ยจะเหตุการณ์ก็อรุณทนนี่กัดล้างในเวลียมองใบฟางฝับในเตียร์เฟียทั้งไงมาเพย์ปรำปีกงแพะเลือกกำนัดเพลย์เจ็ดเลยปรำหมกเตะเลียงล้านนังมาโตกรมตีบุญภูมิรอกับเมาสังกัดไฟปะข้างรถไฟเก่าฝ่าไฟเนยกระแลงกันให้เด็ดดังท่ามันเป็นการให้หลุดจีมันเนี่ยกดชมัวบ้านภูมิอายุ70น้ำฝรั่งในประเทศการหัดขังเลือกระปงแต่องกุยเล่นในเรือปะอีในคำหมกเตะฝรั่งแต่รถยนต์ที่ยันได้ปอเคียวเชื่อรถยนต์ระบบกรมพลมัดโฟนคือเมียนเนี่ยชีในเรือรถยนต์นักบุญเนี่ยมันเนี่ยเชียร์แต่กองรถยนต์นักใบเนี่ยเตี้ยเชียร์กันมาก็เบาไปจนแต่ตะบงให้หมักดอยจำนวนขังเลือนักมีรถยนต์กระเรปีตาวกันละมือเครื่องบางขนมติดได้ชรักนี้ให้บานบางว่ารถยนต์มือเครื่องเตี้ยทัวร์ไอเฮียแต่ข้างรถยนต์ที่ยันได้ทัวร์ไอเนี่ยบางรถยนต์ที่ยันได้เนี่ยบุงจงโกดไอฟดำก็ฮอตแต่บกเรียพามกาในบกเตี้ยแบบจัดใจนั่งกับไอโจในบกเตี้ยรุ่ยให้กับบกโลจีมันเนี่ยในหมกเตะได้กระปงแต่องกุยเล่นในเรือปะอีพลองเจนไปเรือกับจะปะอีนู่จะบอกดำตรงก็อดเชียมฟลับเพลียมในกลางกันให้จะกินทวีปเตะจะหายขนมโนเตียคือรถยนต์นู่จะโชว์ตึกบกตึกบกนั่งปรำไม้เตียจะก็ตึกบกตุบนั่งมังโกเพลิงตึกบกเล่นรุ่ยแต่มาดองให้กลายเป็นการให้การมังกรได้รวมอำนาจจมูกบานน้อมในรถเกคลวนอ้อจำในตึกกองรถยนต์เตอร์บานไปเจียบรถคอดบ้านประกอบไอเตอร์ฟมาตะเกตเนี่ยบางบอรถยนต์เมียนชมูลีห้องเพย์โปรอายุฟางฝ่ายประมวลชนะฝั่งในภูมิก้อสังกัดจรังจำไรปีคันสไฟปะคาร์ไฟแก้กดบ้านในดังท้าคันไฟแก้วจ้าขั้นรถไฟแก้วไฟปะนะสังกัดไฟปะสังกัดไฟปะคันไฟแก้วจ้ามนเป็นการให้นั่งกดบ้ารถยนต์ดับฟังกาแฟอยู่ตัวประดับโบร่วงมาฟินเพลิงจ้าระบบกรมพลในแคดกระปงชนะให้ตลอดมาวิ่งมักดอยจุ่มหน่อยขังเลือดฟราเตเมียนรถยนต์กระเรมือเครื่องบักเฮียโจมาขังดำได้จะกอบชวนเป็นนู่จะคือมีรถยนต์การมารีชลามือเครื่องเตี้ยจอดในตามจินจามเพลยขังดำได้ทั่วไอกอดจะบุ้งจังโกจะเกิดไอเตยขังดำชั่วตือบกแรกหมกเตะเลี้ยงรถยนต์บรรดาอัลฟเตรมันเนี่ยกดฟลัมจะให้กลายเป็นการให้นู้แต่กองรถยนต์ตระบานสมัติเกิดขอดคล้วนอยู่ตือปอกในไฟป้ารุ่ยตือประกอบเอาตือนกบาจราจรในพนมเป้งยกตือร่วมจิมวยในรถยนต์บังกอดำไปดับไฟแต่ตามเพลย์ฉบับบ่าแล้วกอดเลือกล้างถากอดน้องบ่าเกิดปีรถยนต์มวยเตี้ยบานจิตทั่วไอกอดโชว์จงโกตเตโนปันท้ายตึงเต็มนั่งลูกไอ้เนี่ยบาเกิดปีรถยนต์มวยปันท้ายหลับเบื้องลานลูกไอ้ก็มันยืดได้บ่สันเจนลูกบายืดก็มันอาจโชว์ตัวบกเกดโชว์ตัวขนมเตี้ยได้สำคัญคือเต้าแต่เนี่ยไอ้บาขนมตีประชุมชนตัวบาขนมหลับเบื้องมวยได้บานกำนอดท่าหลับเบื้องปันนาปันท้ายบ่สันจะยืดบาขนมหลับเบื้องเลื่อนยืนเลือกให้พอทักเกิดปีเอาไว้มวยดูบ้านั่งจีเรื่องบ่ยืงเต้ท้าไว้เวทอมบรรณาเต้ตึงเต็มหนึ่งบกคือเต้าแต่เมียนน่ะแวะจะมวยหนึ่งไอ้การล้างไงบ่าปันท้ายอันนี้ชี้ให้พอได้ยืงเลือกอัมพีปัญหาได้ยืงกรุธนาสำหรับเพลย์ฉบับคือคือเมื่อปีตุ่มรุ่งในกาบากบอระบยืงเต้าไปบากขนมระเบือนอย่างไม่เพลย์หนึ่งขนมตีไปจุ่มจุนธรรมดาเต้นานาก็โดยนานาได้ขมิ้นนานามวยจ้องปล่อยเมียนปัญหาการล้างจังเต้บ่าคือการกรุธนาจราจรคือจืดเรื่องอาเจตนาขมิ้นนานามวยตัวจ้องบากตัวบกโจลงเตี้ยกี่เต้ปันใต้โดยสาการทวีปรายบ่ยืงกับบากบอขนมระเบือนเลื่อนเดเปได้เพลย์จึงเอียดจังเนี่ยเต่าแต่ตัวเขาเท้าไว้จำพวกปัญหานี่ไอ้มือลูกยีกอดกับพงแต่เนื้อขนมเตี้ยได้สมัยนั้นเลือเปล่าอีว่าที่ผมพอจะบกกอดสลับเนื้อไอ้ขนมเตี้ยนั่นเตี้ยมุกเตี้ยนั่นเตี้ยว่าพอจีอันน้อยจะทอมเหมือนเต้นบัดนี้เหตุการณ์ในกรุธนาจราจรว่าบกลูกยีสลับเนื้อเป็นแต่ลูกยีกับพงแต่สำราญเนื้อเลือเปล่าอีมุกเตี้ยให้เราซ้อไปลานนั่งตัวบกดอกอดดอมุกเตี้ยนั่นเต็มน้องมาต่อ
ចាឥឡូវយើងចូលទៅមួយរឿងទៀតគឺចតរមាក់ម៉ូតូចានៅលើផ្លូវផ្ទះចរាចរណ៍នគរបាលសណ្ដាប់ធ្នាប់ចាចាប់យកទៅរហ្វាទុកកាលពីវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី 27 កុម្ភៈក្រុមសមាគមរួមគ្នាចាដើម្បីអភិវឌ្ឍកម្ពុជាប្រមាណ 700 នាក់បាននាំគ្នាទៅទាមទារយករមាក់ម៉ូតូមួយគ្រឿងនៅការិយាល័យនគរបាលសណ្ដាប់ធ្នាប់ផ្នែកអន្តរកម្មនិងឃោសនាផ្សព្វផ្សាយស្ថិតនៅក្នុងចាសង្កាត់បឹងកេងកងទី 3 ខណ្ឌចំការមនលោកវរៈសនីតូអេមសម្បត្តិចានាយការិយាល័យនគរបាលសណ្ដាប់ធ្នាប់រាជធានីភ្នំពេញបានមានប្រសាសន៍ឲ្យដឹងថាកាលពីវេលាម៉ោង 4 ល្ងាចថ្ងៃ 26 កុម្ភៈមានការកកស្ទះចរាចរណ៍រយៈពេល 1 ម៉ោងនៅបរិវេណជុំវិញផ្សារអូឡ িম্প ិកទើបកម្លាំងនគរបាលសណ្ដាប់ធ្នាប់រាជធានីភ្នំពេញចុះទៅសម្រួលចរាចរណ៍ប្រទះឃើញរមាក់ម៉ូតូ 2 គ្រឿងចតនៅលើផ្លូវហើយម្ចាស់រវល់តែចូលទៅចាប់មួយចានៅក្នុងផ្សារអូឡ িম্প ិកទើបកម្លាំងនគរបាលសណ្ដាប់ធ្នាប់បើកយករមាក់ម៉ូតូទាំង 2 គ្រឿងនោះទៅរហ្វាទុកនៅការិយាល័យសណ្ដាប់ធ្នាប់ផ្នែកអន្តរកម្មនិងឃោសនាផ្សព្វផ្សាយលោកបានបន្តទៀតថាការចាប់យករមាក់ម៉ូតូទាំង 2 គ្រឿងយកទៅរហ្វាទុកនេះមិនមែនក្នុងគោលបំណងគឺយកទៅធ្វើការផាកពិន័យទេគ្រាន់តែយកទៅធ្វើការអប់រំណែនាំថាកុំឲ្យចតរមាក់ម៉ូតូលើផ្លូវសាធារណៈធ្វើឲ្យផ្ទះចរាចរណ៍ហើយជាពិសេសទៅទៀតបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងជារៀងរាល់ថ្ងៃលុះថ្ងៃទី 27 កុម្ភៈស្រាប់តែម្ចាស់រមាក់ម៉ូតូ 1 គ្រឿងក្នុងចំណោមរមាក់ម៉ូតូ 2 គ្រឿងដែលចាប់យកទៅរហ្វាទុកនោះដែលជាសមាជិករបស់សមាគមរួមគ្នាដើម្បីអភិវឌ្ឍកម្ពុជាចាមកទាមទារយករមាក់ម៉ូតូវិញធ្វើឲ្យមានការកកស្ទះចរាចរណ៍ជាង 1 ម៉ោងទៀតចាម្ចាស់រមាក់ម៉ូតូនោះមានឈ្មោះថាណប់រំភេទប្រុសអាយុ 30 ឆ្នាំជាសមាជិករបស់សមាគមរួមគ្នាដើម្បីអភិវឌ្ឍកម្ពុជាដែលស្នាក់នៅផ្ទះជួលភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យខេត្តមានជ័យចាគាត់បានឲ្យដឹងថាគាត់ចតរមាក់ម៉ូតូធ្វើឲ្យផ្ទះចរាចរណ៍តែហេតុអីបានជាចាប់រមាក់ម៉ូតូរបស់គាត់យកទៅរហ្វាទុកមិនព្រមធ្វើការផាកពិន័យទេចាទើបធ្វើឲ្យមានការព្រួយបារម្ភថាអត់មានប្រាក់ចំណូលសម្រាប់គ្រប់គងគ្រួសារទើបគាត់ទៅប្រាប់សមាគមរួមគ្នាដើម្បីអភិវឌ្ឍកម្ពុជាមកជួយទាមទារយករមាក់ម៉ូតូទៅវិញចាហើយតេតិននឹងការចតឥតសណ្ដាប់ធ្នាប់របស់យានយន្តនិងតូចក្រយានយន្តគ្រប់ប្រភេទតាមផ្លូវសាធារណៈជាពិសេសរមាក់ម៉ូតូតែម្ដងដែលចតឥតសណ្ដាប់ធ្នាប់ធ្វើឲ្យកកស្ទះចរាចរណ៍ជារៀងរាល់ថ្ងៃនិងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍កាត់ឡើងជាយថាហេតុលុះពេលដែលសមត្ថកិច្ចចុះទៅរៀបចំសណ្ដាប់ធ្នាប់ម្ដងរៀបខាងមុខរត់ទៅពីក្រោយរៀបមិនឈ្នះនោះទេដោយសារការមិនចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាចា៎បាទរឿងហ្នឹងកើតឡើងដោយសារតែសមត្ថកិច្ចចាប់ទុកម៉ូតូរមាក់នេះដោយសារតែគាត់ថាធ្វើឲ្យប៉ះពាល់សណ្ដាប់ធ្នាប់ឥឡូវយើងនិយាយចេះដើម្បីកុំឲ្យថាអ្នកណាខុសអ្នកណាត្រូវយើងឲ្យនិយាយថាចំណុចដែលត្រូវទទួលយកទាំងអស់គ្នាបញ្ហាទី1បងប្អូនខាងម៉ូតូរមាក់ណាទន្ទឹមនឹងយើងធ្វើចរាចរណ៍ដឹកឲ្យម៉ួយនៅតាមទីសាធារណៈសូមមេត្តាយើងចតឲ្យមានសណ្ដាប់ធ្នាប់កុំឲ្យគិតថាគិតតែរកម៉ួយហើយអត់គិតពីរឿងកន្លែងទីតាំងចតបាទអញ្ចឹងអាឡ័យតម្រាំនឹងបានម៉ួយអញ្ចឹងវាធ្វើឲ្យយើងចតស្ទះចរាចរណ៍គេកំពុងតែធ្វើដំណើរតាមផ្លូវសាធារណៈបាទហើយធម្មតាទេទូទស្សនិកជនសម្រាប់គ្នាម្ចាស់ម៉ូតូកង់3ម៉ូតូរមាក់នេះគឺគ្នារកមួយថ្ងៃរស់មួយថ្ងៃប៉ុន្តែជាការពិតហើយគឺក្រីក្រគ្នាក្រីក្រហើយប៉ុន្តែសូមឲ្យខាងបងប្អូនយើងលេខយ៉ាងណាចតឲ្យមានសណ្ដាប់ធ្នាប់ជៀសវាងកុំឲ្យវាប៉ះពាល់សណ្ដាប់ធ្នាប់ហើយចំណែកខាងប៉ូលីសវិញបាទចំណែកខាងប៉ូលីសវិញបើសិនជាថាឥឡូវចាប់ទៅហើយរក្សាទុកកន្លះខែឬក៏មួយខែវាធ្វើឲ្យប៉ះពាល់ផលប្រយោជន៍ប្រចាំថ្ងៃប្រយោជន៍ប្រចាំថ្ងៃរបស់គ្នាដែលរកស៊ីចិញ្ចឹមប្រពន្ធកូនរាល់ថ្ងៃនេះគ្នាសប្តាហ៍ថ្ងៃគ្នាពឹងផ្អែកទៅលើតែរមាក់នឹងទៅហើយអញ្ចឹងបើយកទៅរក្សាទុកយូរពេកធ្វើឲ្យគ្នានឹងបាត់បង់ចំណូលហើយគ្រួសារនៅឯផ្ទះនោះចំហឆ្នាំងចោលអត់មានអីហូបអញ្ចឹងហើយដែលគាត់ចង់និយាយថាគាត់ដឹងតែខុសឲ្យផាកគាត់ទៅយកប្រមាណតែកុំឲ្យទុកយូរទុកចោលដែលគាត់អត់មានរមាក់ម៉ូតូរត់បន្តទៀតបាទប៉ុន្តែប៉ូលីសបានលើកឡើងថាបើសិនជាយកមកចាប់ដើមដោះស្រាយភ្លាមវាធ្វើឲ្យខាងភាគីរមាក់ម៉ូតូនេះមានឱកាសថាមកអស់តែប៉ុណ្ណឹងដោះភ្លាមអស់ប៉ុណ្ណឹងដោះភ្លាមនៅតែទម្លាប់ទៅចតតាមផ្លូវសាធារណៈដដែលបាទអត់គិតពីសណ្ដាប់ធ្នាប់សាធារណៈ
bà có thấy chẳng tí muối thưa ơi nó biết để chập vô ta hái phá hái tục ở du thưa ơi này anh thốn hai ơi ngày kéo thả riêng còn thưa chẳng tiết ngày kéo chụp tròn chẳng tiết ta tròn nữa vô tôi chập vô tôi tục lấy những khăn bàn đốt tiền lâu ơi bà tay khạc bong ôn khạc mô tô đồ mọ đấy chỉ sơ ma cúm đấy ọt kịch chẳng tê cả ta vô tôi tục chào chẳng ta ơi kia để chỉ vứt cây đó đấy cô xa cây đó đấy ta từ pưng ấy bà rồi rồi ngay pưng phải từ lư ta là mọ mô tô nó ngưng cho bây giờ tôi tục cái từ kia bàn ấy bà ní chỉ cá lư láng chẳng sòng hàng bà chẳng sở rốc rồi cái đây màu tiền phía kia khang rút rồi mọ mô tô có trâu kết âm pi sẽ nạp thọp xả tiền ná tiền phía kia khang nó có báo có kết âm pi bởi giáo nẹ khang mô tô rồi mọ này chia viên cùng áo thá nó phía đây chạp khi ta hỏi chùm rít to ta tức món bởi kết chỉ tức bớ nó kia bây ta nó so sli cho món và nó có oi miền chẳng bà này chùm lược lăng chẳng thế chùm chưa tha lúc bố đi kiếp khi đó thân nạn nâng thế bộ xa máy này ta hỏi nữa mà kiếp khi nghe ná ta chùm rít vô lùi kia nghe ná thế và lớn nó người ta mồm nó ông cái phía bị sang bơ bố lùi đăng nó phèm mối của bố lùi là lâu phèm mối riêng của bố lùi đấy và chẳng thế pêl về liên này thôi dương cô cai sầm rô tầng ọt khní mình men sầm đạp tại police bong bồn phải chia bồ đọt khai tu tiếng bồ tê có thâu tay của rúp cho bắp tầng ọt khní này và bờ sân chia police gọt khom riệp trong sầm đạp thọp bàn tay bồ đọt mình châu rùm nông ca của rúp cho bắp có bị bạn nâng đào tới cho mùi khní bạn này chẳng ta nị tệ rót nơi nào bờ sân chia dương mình của rúp tầng ọt khní và chẳng police có group cho bác, chia bớt có group cho bác, và hai thua với đàn bây rút để thoa thằng óc này, và sân chỉ kênh chấm đánh dọc mà kháng, rương nó về mình chọc tê, đôi chỉ khi ông thọp chua rương khá, nó tam chân nó bọt, biết được khi ông tự đó, khơi, đặt bẩn đăng một lư, anh nhà thô, như dây xanh tao, và chia bớt như dây xăng tao, đó là biết cho tự đó, anh nhà thô khá, quạt lên bôi thưa được bài ca một lứa lọ thằng ó và phải chia bớt rót khó là hột đòi mười triệu đây nhà lấy sầm cán 10 triệu đây tại khi men tôi cứ tha phải chia bớt rót khác có khôi đây nhưng dây cái 10 chục nón tôi có khôi đây và chẳng như dây từ túi qua từ óc này mà nè khôi như dây khôi sầm mặt cái khôi có tôi thành dây thà khôi mình men cái ta tầm lẹ một lư ta sầm mặt cái kho thằng ó phải chia bớt rót tơ thằng ó sầm mặt cái tơ thằng ó chia bớt rót kho thằng ó thế và dương dốc hai phó chạy đây một thứ cao viên trai thằng óc này chẳng rương khá để trong từ dọc bò miến khơi thà thì rương nít đôi ọt miến đây bạ đào sai phỏng ọt miến đây bạ phỏng chụp tầm tích đo tầm tích ấy phiếp smart trăng đó cái đấy chọc bạn phần tay hạt ấy bạn chỉ ọt chop rương để tôi chop ọt chop tại sao nó phải giao chân này nhá bờ sân ở với chóp anh ọt bàn ấy chẳng đầm bây bàn ấy này anh ta bằng bên này mốt bàn ở chóp rồi nè ta nâng này để ọt chóp và chẳng hay đó bị đọt tháp bị ba khăn lứa đâu đó chứ có bao đời xa tè nạ cao đó ọt phù hợp với chóp ở rương tình tích tôi sao có mò sầm này dụ đòn đấy ta tạm bớt ở rương càng khó ai đọt xe ai chóp á tại vô ta mọi ai ta rương smoke spy càng lửa nè và chẳng thế bàn tay giờ này cái đó khó bên môn là lâu khơi tha cả cài sầm rúa miền đôi chia chấm nách chỉ trơn để tàu bàn cài sầm rúa và bàn tay còn thao về mình toàn tàu tầng OT chẳng nè để mình toàn bàn tàu hai cái lò mốt lọp tại kênh chấm đánh lư phải giao việc bắt bành hạp xem rồi có kênh chấm đánh từ lư chấm lúa và làm mồm phải chọc tàu và chẳng còn ai bị chia bồ rót quạt nè ở slot trăng quạt khuyên sai slide thông ấy na nó từ quạt chết tại kho là hốt và chẳng thế giang na cả đói có dương kết tay kết từ lư flow chụp áp đây chẳng bị chia bồ rót có group smart kết có group chụp áp dây ở clay chụp áp cứ sầm ráp một group trâu group ở thàn nè tối nè thom nè miên nè cò và chẳng
đầm bay ơi cả đa tàu nôngประปอนฉบับให้ประเทศนิติรัฐประชาชนบ่យើងរួមគ្នាអនុវត្តច្បាប់រួមគ្នាដើម្បីកសាងជាតិរបស់យើងបាទជៀសវាងកុំឲ្យការឆ្លោះប្រកែកគ្នាយកពណ៌ទៅលាបបាទកាលណាពណ៌ទៅលាបធ្វើឲ្យមានការរើសអើងបាទមើលមុខគ្នាមិនត្រង់វាទៅជារឿងនឹងកើតឡើងជាធំបាទអញ្ចឹងរឿងអ្នកនយោបាយគឺអ្នកនយោបាយរឿងប្រជាពលរដ្ឋរបស់យើងប្រកបមុខរបរប្រចាំថ្ងៃយើងបន្តដោះស្រាយនៅចំពោះមុខបាទរឿងអ្នកនយោបាយយ៉ាងណាក៏ដោយអ្នកនយោបាយសុទ្ធតែជាខ្មែរទេបាទទន្ទឹមនឹងការមានបញ្ហាក៏តិចទៀតក៏នឹងអាចបញ្ចប់ដែរมันអាចមានបញ្ហារហូតទេអញ្ចឹងគង់តែមានផ្លូវចប់ទេបាទយូរទៅចាប់គង់ទៅចប់ទេបាទតោះឥឡូវបានរឿងហើយចាដូចជាច្រើនដែរបើច្រើនណាស់ចាបាទបើច្រើនហើយសូមពេលសម្រាប់បន្តិចទៅ